往事根本无对错，为何要我来回解释这么多？逃避一些影像如没发生过，让我暗黑中离了座，你没身份来判我，全忘对错，全凭偏执惹的过。谁在主宰黑白？谁人罪恶更多？前像我悲欢因果，究竟为何？มาดามซื้อสนองการลูไกรสักสักหัดไอ้ก็หายขึ้นประจุมลูกนี่ฝกจ้องไอ้ขชมรีกาเรื่องก็ได้ฉับฉับว่าตามพุทธขชมเตรียมมันตอนรุ่ยเต้ใต้สำนักได้มาดามอ้อยตัวไหนมาสนองการฝกอารุณสุสดายอารุณสุสดายชายดอนคือมินกาประจุมประหยัดตราฮาลูจูรีกาสังขัยบันเตยเตยถาเรื่องก็ได้พลันตรอบบันทึกสวัสดิ์พิบวังจิงตะดอนนาทายในขนมได้บ้านอำเภออย่าไปคลาเรื่องกระไดนี่เปียป้อนน้ำมันลูกใบเนี่ยมันแอะขนมนั้นคือมาจากกรมยี่หายใต้ชิงยันให้มันแอะเตี้ยคือจีนแอะจำนวนดอลลาร์ใบชุมพลในฮ่องกงฟกชนสิงให้มันแอะเตี้ยกับปงเตอร์บริอันตราเชียดตามจับเก๋มีชุมพลจันนะชุมพลในเจียงสกอตจะมาเจียงเก๋เกลือลีบตราหายเก๋มีปัสสาวะยังหายนักปีกบาลให้มักบาเตี้ยมาปีโจนิซีให้มักบาเตี้ยนะเมื่อกบาเตี้ยมาปีสะปอนซันซันเดวิสโอเคการณีนี้กรมเอหนึ่งกรมบีสหการขณีอ๋อบาดตรหายมาดามซื้อจุยบานจันนะเมนฮาลูสนองการลินกรมบังคับกรุงยินคือสมกำลังจมนุยเอาจึงจะช่วยการงี้กี่ช่อมจ้องไอจะช่วยจะไม่ได้ปนท้ายช่อมกระปงแต่ตามเรื่องก็ได้หรือบ่วังจริงจีไอมาดามซื้อกี่ตามจ้อปรุกิสกว่าการณีนี้ฉบับจริงนะมินปัญหาไอ้อัดเตียนบ้านเชิงสำนักจังจ่อเรื่องกระไดนี่อ้อยมาดามจีเนตตามจ่อนะบ้านบ้านน้ำร้อยไอ้ชาบริกาปรับชมโอเคเยสเซ่ชมเติบชมหายเยสเซ่สมตุพอมาดามซื้อเติบกุลกางี้อ้อยมาดามให้เชื่อเรื่องตอตาตีมอบิกชมริการตะรตบเบ้เติบสนองกาฟงประกุลกางี้อ้อยมาดามเถื่อมันแมนตีสนองกาเล่นกรมทำเงี้ยนประกายลูกตะช่วยกางี้หัดมันแต่ให้ขชมอังกนให้ได้ประกอบการงานนี้อังขชมเลิกกลายเป็ดทวกาหนึ่งเน้นเพียบงี้สรวลอาลูกี่มันเป็นเช็ดไงสนองการเล่าชีมนุตรังแกมันบันสังสายไว้ตีรอดนะกาปุตเตอร์นิ่งตามเรื่องลูกเลียบจะจู่มาหายหายไปเนี่ยประกอบการงี้อายนิ่งคือรถแต่มินจะมือเช็ดตามได้บันได้ยี่เรกาเมาระบอนนั่งประหารจิตบังคับจมูกนั่งระบอบบริจาขนมเนียมสักกมลัวเซอร์คาริบินให้ลุยน้ำจันแต่ไปในเจ้ามันตอนดังทั้งไงตีลอนะบันไดนึงคือปืนจิตฟื้นกามาลอนะนี่บ่ายยังซึบดังถ่าหรือบ่แน่นะต่อเตยการเงินนิ่งมันรุ่งในนาทีตีเจสันสมัติกัดบุลีบอกสไลด์ประแถวงจริงจีก่อนสไลด์ระบาดสุดท้ายวงจริงลินเตาบ้านจับคลุ้นเตาบุญทั้งไงจุดมันนี้เตาบ้านโดนแรงคลุ้นหมกวิ่งไปที่กำปองสมรักนั่งมันตีแปดThank you.
ហឡូរឿងក្តីហុងតៃវៃដែលបានជួយខ្ញុំខ្ញុំមិនទាន់បានអរគុណទេទំនេរមហូបបាយជាមួយគ្នាបានទេមេធាវីតៃណាត់ខ្ញុំមិនទំនេរមិនលោកមកប្រមាណអ្នកដែរម្នាក់ឯងទេសូមអង្គុយតុនោះបានទេអើបាទសូមអញ្ជើញសុំកាហ្វេឬអ្នកចង់ឲ្យជួយគឺពាក់ព័ន្ធនឹងក្រុមអក្រាតលោកហាមាត់សួរខ្ញុំទៅហើយអ្វីដែលខ្ញុំដឹងហើយខ្ញុំអាចនិយាយបានខ្ញុំជួយលោកអស់ផលិតភាពស្រាប់ទៅហើយអរគុណច្រើនខ្ញុំចង់ដឹងរឿងប្លន់ការ៉ាលីរបស់វងជីងជីកូនស្រីសិទ្ធិគ្រឿងពេជ្រមែនទេតាមដែលខ្ញុំដឹងមិនទាន់ចាប់ខ្លួនជនល្មើសបានឡើយទេមិនមែនរឿងការងារទេចៃដននៃមិត្តភក្តិខ្ញុំជាដៃគូជាមួយរបស់គេទើបខ្ញុំចង់ដឹងរាក់ជ្រៅក្រាស់ស្ដាំងតែប៉ុណ្ណោះទេលោកជាមួយមិត្តភក្តិលោកចិត្តដិតគ្នាខ្លាំងទេស្លាប់ជំនួសគ្នាបានអញ្ចឹងលោកសួរមកចុះខ្ញុំដឹងប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណាតាមកយូរហើយពីចេញពីធ្វើការខ្ញុំបានលើបងនិជ័យទូរស័ព្ទនៅក្នុងបន្ទប់ទឹកខ្ញុំគ្រាន់តែចង់ដឹងថាមេទ្វីតៃដែលបងបាននិជ័យនោះជាតៃចេញខ្វាន់ឬមួយក៏ទើបខ្ញុំតាមបងមកដល់ទីនេះបានន័យថាឯងឃើញអស់ហើយមែនទេឯងយល់យ៉ាងម៉េចខ្ញុំពិតជាមិនយល់ទេបងបងធ្វើជាប៉លីជួមកហើយបងដឹងថាអ្វីគួរនិជ័យអ្វីមិនគួរបងចិត្តដិតជាមួយគេបានន័យថាម៉េចទៅខ្ញុំសឹងតែមិនជឿថាបងផ្សះផ្សាយជាមួយគេបងគឺជាប៉លីលោកលន់នីតិវិធីច្បាប់បងមានទោសណាគេជាមិត្តភក្តិខ្ញុំដោយដែលឯងនិយាយអញ្ចឹងខ្ញុំធ្វើជាប៉លីយូរមកហើយអ្វីដែលឯងនិយាយបានឬមិននិយាយរឿងនេះខ្ញុំដឹងច្បាស់ខ្លាំងណាស់គេមិនត្រឹមតែជាមិត្តភក្តិរបស់ខ្ញុំប៉ុណ្ណោះទេនិយាយឲ្យស្រួលស្ដាប់ទៅគេជាអ្នកមានគុណខ្ញុំអស់សុំទៅផងនៅអង្គភាពការងារច្រើនអធិការហៅទៅប្រជុំបងប្រុសមកហើយម៉ាក់សួរបងប្រុសទៅមិនហើយទៅក្រុមហ៊ុនប៉ានិយាយជាមួយតកែបានការទេខាងនោះប្រាប់ថាប៉ាក្រាន់តែស៊ីឈ្នួលម៉ៅកាថាកែមិនចាំបាច់ត្រូវទិញធានាឲ្យទេខ្ញុំលុតជង្គង់យំរបស់គេហើយតែគេឲ្យលុយខ្ញុំមកតែ 20,000 ទេបងអូយថាកែនឹងចិត្តអាក្រក់ណាស់ខែមុននៅសុកសុកស្រាប់តែដូរតំណែងប៉ាមកនៅត្រឹមស៊ីឈ្នួលម៉ៅមកដល់ពេលនេះរបួសនៅកន្លែងធ្វើការក៏មិនឲ្យលុយប៉ាទៅដែរដូចជាស៊ីឈ្នួលម៉ៅវិញក្រុមហ៊ុនម៉ៅកាធំដល់ថ្នាក់នឹងឲ្យលុយប៉ាទៅបុគ្គលិកចាស់ត្រឹមតែ 20,000 ប៉ាយើងធ្វើការឲ្យគេ30ឆ្នាំទៅហើយហើយឲ្យធ្វើយ៉ាងម៉េចទៅអាចប្តឹងគេបានដែរត្រូវតែប្តឹងពោះថកែចិត្តខ្មៅយ៉ាងណាត្រូវតែប្តឹងតែយើងគ្មានលុយជួលមេធាវីទៅស៊ូជាមួយម្ចាស់ក្រុមហ៊ុនធំទេកូនចាំខ្ញុំជួយសំទោសលោកគឺជាខ្ញុំគឺជាមេធាវីតៃជិងខ្វាន់បើពួកលោកចង់ពឹងលើផ្លូវច្បាប់ខ្ញុំរីករាយនឹងជួយហើយក៏មិនគិតលុយទេខ្ញុំមកលើរឿងរ៉ាវពួកលោកអត់ទៅហើយខ្ញុំអាចជួយបានតែជិញខ្វាន់គេមិនស្គាល់បងទេតែសុខចិត្តដល់ស្រ័យរឿងក្តីឲ្យបងដែលមិនគិតលុយគេប្រាប់ខ្ញុំថានៅការិយាល័យមានកូតា
ដោះស្រាយក្តីឲ្យខ្ញុំដោយមិនគិតលុយធ្វើឲ្យខ្ញុំនេះមើលឃើញពលលឺឡើងវិញរឿងក្តីនេះបានអស់បន្លាយពេលនឹងខ្ញុំត្រូវការធ្វើការដើម្បីឡើងតុលាការខ្ញុំហត់ចង់ដាច់ខ្យល់ទៅហើយហើយដល់ថ្ងៃសម្រាប់ក្តីចៃដន្យខ្ញុំនៅក្រុមបង្ក្រាបត្រូវតាមរឿងក្តីសំខាន់ខ្ញុំពិតជាបែកភាកមិនបានពិតមែនទើបខ្ញុំចង់មកឈប់មេធាវីតៃមករំខានលោកទាំងយំឲ្យខ្ញុំសុំទោសផងម្នាក់ទេខ្ញុំនៅធ្វើការមិនបានតាណាទេមានអ្វីមែនទេខ្ញុំមានរឿងក្តីធំមួយរឿងនេះអស់បន្លាយមួយឆ្នាំមកហើយពេលនេះមានឱកាសហើយខ្ញុំកំពុងតែបញ្ឈប់ខ្ញុំខ្លាចទៅឡើងតុលាការមិនបានអញ្ចឹងឲ្យបងស្រីធ្វើតំណែងសាច់ញាតិជនរងគ្រោះទៅបងស្រីខ្ញុំឆាប់រៀបការគេជាមេផ្ទះធម្មតាមិនដែលបានតាណានឹងគេទេគេមិនដឹងអ្វីទេខ្ញុំខ្លាចគេទប់មិនបានណាកុំខ្លាចអីនៅមានខ្ញុំទាំងមូលខ្ញុំនឹងជួយមើលឲ្យគេយុទ្ធធម៌គឺនៅលើជើងគ្មានបញ្ហាទេលោកធ្វើការចុះរឿងរបស់ប៉ាលោកខ្ញុំជាអ្នកចាត់ការមេធាវីតៃប៉កែណាគេតាមរកកម្មករដែលធ្លាប់ជួបរឿងដូចជាប៉ាខ្ញុំហើយធ្វើជាតំណាងឲ្យពួកគាត់ដឹងក្រុមហ៊ុនសាងសង់ចុងក្រោយរឿងធំឡើងអ្នកកសែតក៏ចេញមុខក្រុមហ៊ុនសាងសង់ត្រូវអ្នកកសែតដេញតាមសម្ភារទើបមកសុំសម្រួលក្រៅតុលាការហើយក៏បានសុំទោសជាផ្លូវការដែរអ្វីដែលសំខាន់នោះគឺបើសងលុយចំនួនច្រើនដល់គ្រប់គ្នាទាំងអស់ដល់ចុងក្រោយក៏ធ្វើឲ្យក្រុមហ៊ុនសាងសង់នោះបង្កើតលុយទុនប៉ះប៉ូវដល់បុគ្គលិកទាំងអស់ធ្វើឲ្យកម្មករគ្រប់គ្នាទទួលបានផលប្រយោជន៍ច្រើនបំផុតសម្រាប់គុនក្តីគេគឺជាមេធាវីដែលល្អពិតមែនខ្ញុំសរសើរគេគ្រប់គេខ្លាំងណាស់ដល់ថ្នាក់ប្រាប់រឿងសម្ងាត់ឲ្យគេដឹងចឹងគេគ្រាន់តែបរំចង់ដឹងកំហុសរបស់ប្អូនប្រុសគេជាមុនតែប៉ុណ្ណោះយ៉ាងណារឿងក្តីក៏ត្រូវលាតត្រដាងថ្ងៃណាមួយគេត្រូវតែដឹងមិនមែនជារឿងសម្ងាត់អីនោះទេបើរឿងតែប៉ុណ្ណឹងខ្ញុំបដិសេធខ្ញុំធ្វើមិនបានទេរឿងដែលឯងសួរខ្ញុំតបអស់ហើយគ្មានការលាក់បាំងអ្វីទេខ្ញុំមិនបានធ្វើអ្វីមិនគប្បីឡើយណែឡាននឹងកាត់អីមិនដឹងទេប្រហែលមកពីកង់ហើយអូអញ្ចឹងចាំខ្ញុំជួយមើលតែចាំក្នុងឡានខ្ញុំទៅកុំឈរកណ្ដាលខ្លួនអញ្ចឹងអីមិនបានទេនៅឈរជាមួយគ្នាថ្ងៃក្ដៅឆាប់ទៅអញ្ចឹងអរគុណហើយសម្រាប់ចុះខ្ញុំធ្វើឲ្យអូខេខ្ញុំទៅសម្រាប់សិនហើយខ្ញុំទៅទឹកស្ដាយមកហើយបាត់ខឹងខ្ញុំហើយយើងជាបងប្អូននឹងគ្នាមិនខឹងយូរទេកុំរំអីខ្ញុំចេះប្រយ័ត្នខ្លួនហើយរឿងខ្ញុំបងកុំរំអីនាំទៅធ្វើឲ្យបងហត់កុំនិយាយរឿងខ្ញុំអីនិយាយរឿងបងវិញទៅជាមួយនឹងចំអស់សឹងសៀវនោះបងដូចជាយកមែនតើហើយលួចញញឹមទៀតហ៎ហ៎យកមែនតើមែនទេក្រែងប្រាប់ថាចង់ឲ្យយើងជួយអូត្រូវហើយនេះបងសហព័ន្ធសិនដុនដេវីសផ្ញើមកទៀតហើយពាក់ព័ន្ធជាមួយគេត្រូវហើយការងារធ្វើមិនទាន់រួចតែមានត្រាប្រថាប់រដ្ឋបាលតំបន់មិនធំចិត្តដិតជាមួយអ្នកនយោបាយដែរមិនហើយបងជួយមើលឯកសារច្បាប់ឲ្យខ្ញុំតិចទៅថាមានបញ្ហាឬអត់
ពួកគេទឿនឲ្យខ្ញុំសិញហេយប់នេះធ្វើឲ្យសៃមកយល់ចុះអេស្ដាប់តឲ្យផងមានតម្រុយតម្រុយហេយកឃ្លីបនេះឲ្យម្ដាំស្ដាប់គាត់នឹងយល់ចាំលួចឯកសារមែនទីគ្រូថ្នាក់ខាងណាមិនបាននោះទីយឺតពេលហើយពេលនេះមីងត្រូវធ្វើតាមខ្ញុំនេះមិនមែនធូកងធម្មតាទេឡានក៏ដេមិនឆេះដែរចាំខ្ញុំតែឲ្យគេមកឡានទៅក្រាស់ឡោះទីចាំមែនពេលប្រលប់ខ្ញុំត្រូវការប្រាឡានផងខ្ញុំមានឡានច្រើនគ្រឿងឲ្យនឹងខ្ចីប្រើសិនប៉ិតមែនណាអើបាញ់អញ្ចឹងសង្ស័យពេលនេះខ្ញុំត្រូវប៉ាវបាយលោកមកពេលហើយចាត់ការរឿងឡានសិនទៅបានថាម្ដុំនេះមានហាងឈ្មោះ Phi Long Choy ការ៉េមហាងនេះល្បីឈ្មោះណាស់លោកនាំទៅហូបបន្តិចទេតាមចិត្តចុះហូបរួចហើយចាំទៅផ្ទះលោកខ្ចីឡានលោកប្រើសិនអូខេម្ដាំមុខសញ្ញានៅណាចាំបានថាម្ដុំនេះមានហាងឈ្មោះ Phi Long Choy ការ៉េមហាងនេះល្បីឈ្មោះណាស់លោកនាំទៅហូបបន្តិចទេតាមចិត្តចុះដឹងទីតាំងហាងអាហារឲ្យមែនទេ Yes madam មិនទាន់នឹងទីតាហូបអីឲ្យបុគ្គលិកណែនាំសិនទៅឡតទេការ៉េមពីពេងអរគុណអូខេត្រូវការអ្វីបន្ថែមទៀតអត់អត់ទេយកប៉ុណ្្នឹងសិនចុះសុំមើលមនុស្សសិនបាទអរគុណហូបប៉ុណ្្នឹងចាស់ដែរអាហារហាងនេះថ្លៃណាស់ខែនេះខ្ញុំចំណាយច្រើនហូបប៉ុណ្ណឹងបានហើយនេះកំងច្រើនហើយកំងឡើងពីពេងមិនបាច់ចែកគ្នាហូបទេខ្ញុំមានវិធីរបស់ខ្ញុំនឹងប៉ាវក្រែមខ្ញុំខ្ញុំប៉ាវបាយល្ងាចនាងអូអញ្ចឹងឯងមិនជំទាស់ទេអាហារឈុតនៅទីនេះប្រើការបានអាហារឈុតមានឡើង7ចានហើយពេលហូបយូរណាស់ហើយតែចានធំក៏បានដែរសម្រើសមើលសិនឬតើនេះហើយឡានតាឈីងខ្វាន់មកដល់ហើយបន្ទប់ទឹកស្រីចុះអីចាំនៅទីនេះហើយចាំម្ដាំខ្ញុំចង់ហូបជាឈុនមានឡើង6ចានគួរឲ្យចាប់អារម្មណ៍តែខ្ញុំមិនពូកែរើសលោករើសឲ្យផងបានទេពិតជាបានចំណែកការ៉េមវិញចង់ហូបរសជាតិក្រូចឆ្មាឬក៏វ៉ានីឡា
ហើយទាំងពីររសជាតិមកយើងចែកគ្នាហូបអូខេសម្រាប់តាមនេះសុំតែបន្តទឹកសិនកុំធ្វើដូចចិត្តឯងមិនមិនតាន់អនុញ្ញាតទេត្រូវតែបញ្ញាប់ធ្វើការទៅយើងកំពុងហៅអាហារឈុត6ចានខ្ញុំនឹងព្យាយាមម្លាយពេលឲ្យប្រហែលជាបាន2ម៉ោងពេលប៉ុណ្្នឹងគ្រាន់ទេប្រហែលជាគ្រាន់ពេលធ្វើរួចហើយត្រូវយកឯកសារទៅដាក់កាតាបថៃជាងខ្វាន់ទៀតធ្វើបែបនេះបន្ថយពេកហើយកុំបារម្ភមិញធ្វើរួចហើយយកឯកសារមកឲ្យខ្ញុំក្រៅពីនេះខ្ញុំចាត់ការនេះជាម៉ាស៊ីនស្រូបសម្លេងមិញនឹងលួចស្ដាប់នាងគ្រប់ពេលវ៉ាញ់ក៏ចែកគ្នាបានដែរអាចប្រើពេល2ម៉ោងហូបចែកទៅហើយទោះបីជាប៉ូលីសកាក៏ផ្លុំមិនឃើញជាតិអាកុលដែរប៉ិតជាលំអិតបានល្អមែនហើយរួចហើយនៅរបស់ខ្ញុំ6ចានឈុតខ្ញុំមិននៅឈុតនាងទេខ្ញុំនឹងបានភ្លួអាហារ12ចានតែម្ដងវ៉ា12ចានណែត្រឹមតែលើក៏ឃ្លានដែរលោកកថាខ្ញុំដាច់ដាបទេអត់ទេធ្វើជាខ្លួនឯងទើបល្អបំផុតណាខ្ញុំមិនអាចធ្វើពុតនៅចំពោះមុខលោកទេពេលខ្ញុំនៅជាមួយនាងមានអារម្មណ៍ថាសប្បាយចិត្តអត់ខែមុនទៅញ៉ាំកាយជាមួយគ្នាខ្ញុំភ្លេចសរសើរនាងនាងតែងខ្លួនស្អាតណាមេធាវីតៃមង្គលការកន្លងហួតទៅយូរហើយទើបមកសរសើរអីពេលនេះសក់ស្កូវពីសរសៃហើយក្រសរសើរពេកហើយស្រឡាញ់ទេឆាប់ធ្វើឲ្យឆាប់យកមកឲ្យខ្ញុំបាទម្ដាំឆ្ងាញ់ជាងមែនទេលោកប្រហែលមិនដឹងទេមនុស្សដូចលោកប្រើជីវិតលើឋានសួគ៌ហូបតែរបស់ល្អល្អវាសាមញ្ញចំពោះលោកហើយតែខ្ញុំជាអ្នកក្រហូបតែមកហូបកំងតាមចិញ្ចើមថ្នល់អាហារមកពេលនេះអស់ចាចំពោះខ្ញុំខ្ញុំយល់ស្របនឹងសម្ដីនាងតែមិនយល់ស្របនឹងប្រាពាក្យថាពួកជើងពួកលោកទេគឺបែងចែកបណ្ណៈបើនាងនិយាយពីអ្នកផ្សេងខ្ញុំថាមិនអីទេតែខ្ញុំមិនចង់ឲ្យនាងគិតបែបនឹងឡើយខ្ញុំមិនសប្បាយចិត្តណាដឹងទេមនុស្សភាគច្រើនចូលចិត្តមើលស្រាគ្នាបែងចែកវណ្ណៈគ្នាខ្ញុំក៏ធ្លាប់ដែរក៏ធ្លាប់ធ្វើអញ្ចឹងដាក់ពូនប្រុសខ្ញុំដែរខ្ញុំដាស់តឿនឲ្យគេរកការងារល្អធ្វើតែគេតបខ្ញុំថាគេរៀនមិនពូកែនោះទេហើយផ្លូវរបស់គេ
ខ្ញុំក៏តតម្រេះដែរប៉ុន្តែពេលនេះខ្ញុំគិតធ្វើឲ្យល្អបំផុតគេប្រឹងប្រែងខ្លួនឯងខ្ញុំចាំបានគ្រីមួយនោះថ្ងៃកំណត់ខ្ញុំគេទៅមរោខ្ញុំហូបអាហារពីព្រឹកជាមួយគ្នាខ្លាចខ្ញុំអាម៉ាស់គេក៏ពាក់ក្បាត់កមរោខ្ញុំតែខ្ញុំមិនបានសរសើរគេទេមើលរំភើបចិត្តជាមួយប្អូនរត់ខ្ញុំបានជប់រឿងក្តីមិត្តភ័ក្ដិចៅខ្ញុំគេទុកខ្ញុំចៅដូចខ្ចលពេលនឹងទឹកខ្ញុំនឹងថាមានតែពូនប្រុសខ្ញុំទេដែលមិនទុកខ្ញុំចៅលបងយ៉ាងធ្លាប់និយាយរឿងនេះប្រាប់ខ្ញុំគាត់គិតថាជាទូនីតិគាត់តែគាត់ឈឺចិត្តជំនួសលោកអ្វីដែលគេធ្វើឲ្យខ្ញុំវាមិនមែនត្រឹមតែជាទូនីតិទេមកធ្វើទៅចូលក្នុងសិនមកដឹងថាបងរវល់នឹងរឿងក្តីប្រកាសជានៅបន្ទប់យ៉ាងម៉េចហើយរឿងក្តីដល់ណាហើយមិនទាន់មានលុយជួលអ្នកចំណេញជាចៅដៃនៅអាមេរិកទេប្រាប់ឲ្យគេមកឆាប់ឆាប់យកលុយមកពីណាកុំសួរអីឯងធ្វើការហៀបផឹងឯងបងកុំបារម្ភអីខ្ញុំធ្វើដើម្បីខ្លួនឯងពេលនេះហៀបផឹងចូលចិត្តខ្ញុំឆ្នាំហៀបផឹងត្រូវមនុស្សដណ្ដើមយកទៅមានតែខ្ញុំម្នាក់គត់ដែលហ៊ានទៅប្លន់យកមកវិញតែម្នាក់ឯងខ្ញុំសុំអសានក៏គាត់ឲ្យរឿងអីខ្ញុំមិនធ្វើហេតុអីទៅមកឯងបែបហ្នឹងគ្មានអីទេខ្ញុំទៅជប់លៀងសិនហើយអាយ៉ាន់អាយ៉ាន់ឲ្យចិញ្ចឹមឲ្យអាយ៉ាន់អាយ៉ាន់អាយ៉ាន់កុំកាត់ឯណាអាយ៉ាន់បងបងខ្ញុំមិនបានចេញមកវិញបងត្រូវចាំទុកបងជាបងប្រុសដែលខ្ញុំមានមោទនភាពបំផុតឯងត្រូវតែចេញមកវិញបងចាំឯងនៅទីនេះឯងមិនកាត់អីទេមិត្តភ័ក្ដិនាំគ្នាកិច្ចមុខមិត្តស្រីសំបែកខ្ញុំអាចទទួលជោគបានរឹងប៉ឹងទេរឹងប៉ឹងរឿងប៉ឹងណាតែរឿងដែលអាចារ្យធ្វើឲ្យខ្ញុំនៅមុខគេខ្ញុំគិតថាខ្លួនឯងទូចទៀតលោកមិនចង់ឲ្យគាត់ធ្វើអ្នកលេងហេតុអីគិតបែបនេះវាបំបែកចេញពីគ្នាបានណាវាដូចគ្នានឹងខ្ញុំមិនចូលចិត្តឲ្យនឹងជួយការងារអាចារ្យទេតែទោះបីជានាងជួយក៏មិនប៉ះពាល់ដល់ពូជើងដែរតែបើនាងជួយគឺល្អហើយទោះនាងមិនដែរនិយាយក៏ប៉ុន្តែការពិតទៅនាងមានហេតុផលដែរមកខំចិត្តឲ្យនាងធ្វើបែបហ្នឹងប្លែកណាស់ដែលខ្ញុំនឹងជួយជាមួយនាងរឿងក្នុងចិត្តខ្ញុំមិនដែរនឹងជាប្រាប់អ្នកណាទេសង្ឃឹមថាមានថ្ងៃណាមួយ
នាងព្រមនិយាយរឿងក្នុងចិត្តចេញមកកុំឲ្យរេចពុនតែម្នាក់ឯងខ្ញុំធ្លាប់មកហើយវាហត់ណាស អីមែនទេម្ដាំអត់ទេសូមមើលអាចារ្យធ្វើរួចហើយណីបងចាស់យ៉ាងម៉េចហើយដឹងហើយម្ដាំគ្រប់យ៉ាងរួចហើយយកឯកសារមកថតរួចដាក់ចូលកន្លែងដើមហើយរបស់គេឆ្ងាញ់ជាងរបស់ខ្លួនឯងឬអត់ខ្ញុំមានអារម្មណ៍ថារបស់លោកឆ្ងាញ់ជាងរបស់ខ្ញុំខានលើប្រជុំបែបនេះយូរមកហើយអើប្រហែលមកពីតាតោចូលចិត្តនិយាយភាសាស្រែស្រែឲ្យស្ដាប់ញឹកញាប់ពេកខ្ញុំយល់ថានាងមានគំនិតរបស់ខ្លួនយ៉ាងម៉េចទៅគិតថារឿងស្នេហានាងមិនផ្លាស់ប្ដូរខ្លួនឯងដើម្បីអ្នកណាទេបាននេះថានាងចេះជួយខ្លួនឯងឲ្យរួចផុតពីស្ថានភាពប្រថុយលោកកំពុងនិយាយពីលបងយ៉ាន់នេះខ្ញុំនិយាយពីតាតូចនេះទេលោកក៏ដឹងដែរគាត់ជាតាតូចនឹងសរសៃញាតិម្នាក់ទៀតនឹងដឹងថាគេគឺជាមានបញ្ហានឹងនៅតែមើលថែគេទៀតជីវិតមនុស្សយើងមានរឿងស្មុគស្មាញច្រើនណាស់ស្មុគស្មាញដល់ខ្ញុំខ្ជិលចង់គិតខ្ញុំមិនចង់ឲ្យនឹងពិបាកទេខ្ញុំយល់អរគុណអាហ្នឹងនឹងមែនទេខ្ញុំកំពុងទៅរកទៅហើយសុំទោសសុំទោសសុំទោសខ្ញុំមិនមានចេតនាទេអីវ៉ាសុំទោសផងលោកមករកអ្នកណាដែរអាមករកអ្នកណាមករកខ្មិតរបស់ខ្ញុំនឹងហើយសុំទោសផងលោកចង់ទៅលោកមករំខានភ្ញៀវផ្សេងទៀតហើយទឹកសិនរំខានអ្នកណាខ្ញុំមករកមិត្តរបស់ខ្ញុំគុំរំខានភ្ញៀវអីមិត្តរបស់ខ្ញុំនៅឯណាខ្ញុំតាមមករកណានាងគុំរំខានភ្ញៀវអីកាបោបធ្លាក់ហើយខ្ញុំគ្រាន់តែមករកមិត្តរបស់ខ្ញុំតើខ្ញុំខុសត្រង់ណាជួយទៅតាមរកមិត្តខ្ញុំបន្តិចមកលោកកុំចឹងអីលោកជឿចេញសិនទៅអឺរកឃើញហើយនៅជាន់ខាងក្រោមនេះឯងអើយទម្រាំតែរកឃើញសុំចេញលោកយប់នេះខ្យល់អាកាសល្អដល់ហើយមិនដឹងថាមើលឃើញផ្កាយឬអត់
្ដាំយើងថតឯកសាររួចហើយហេតុអីតាមឡានតៃឈិងខ្វាន់មកទីនធ្វើតាមខ្ញុំប្រាប់តែបានហើយចាំមកថៃមិនអីទេម្ដាំកើតឧបទ្ទហេតុឲ្យប្រាប់អង្គភាពធំទីថៃក្រោយសិនទៅចាំខ្ញុំប្រាប់ខ្លួនឯងណានៀងកបោកធ្លាក់មានរឿងអីកាលាំងទៅនៅសុកសុកឡានដឹកទំនិញកូរ៉េមកបោកគេបោកមកយ៉ាងលឿនលោកអ่ะលោកមានសតិដែរទេណាខ្ញុំឈឺក្បាលក៏បបខ្ញុំបាត់ហើយឯកសារនៅខាងក្នុងក៏បាត់ដែរចុះអីហៅគ្រប់គ្នាមកចាំឲ្យពួកគេទៅវិញអស់យើងទៅមើលចំណុចកាត់ហេតុហាត់អីបោកខ្លាំងខ្នាក់នេះនាងមិនកាត់អីទេរររបស់អីមានអីឲ្យខ្ញុំជួយទីយ៉ាងម៉េចដែរកាត់អីដែរទីហេខាងនេះមានអ្នករបួសទៅមន្ទីរពេទ្យឡើយជាងដើរខ្លួនឯងបានអរគុណគ្រូពេទ្យពួកជើងក្លាប់ឡានប្រហែលជាទង្គិចពេលនេះឈឺក្បាលខ្លាំងណាស់បន្តិចដុកទ័រមកហើយបើចាំបាច់អាចត្រូវ CT scan ហេហើយខាត់ពេលច្រើនទេកុំអីល្អជាងនាំតែរំខានពេលលោកមិនអីទេត្រូវតែប្រកាសថានឹងមិនកាត់អីសំលោកនៅចាំខាងក្រៅទៅយើងត្រូវពិនិត្យអ្នកជំនាញឆាប់រកឯកសារឲ្យឃើញ
ាដាមបងមិនបានស្ដាប់ទេអីយើងរកកាបូបអូស្មានតកូនសោពេលរួយហើយចាំយកលទ្ធផលទៅឲ្យដុកតាចេញទៅចាំនៅខាងក្រៅសិនតៃអរគុណអាឡូរកឃើញហើយណែខាងណែខំពន្យាពេលហើយពេលនេះមិនទាន់ឃើញអ្វីទីហេតុអីក៏មិនឃើញវាត្រូវតែនៅម្ដុំហ្នឹងកុំអាសួរច្រើនពេកបើតែឈិងខ្វាន់ដឹងថាក្នុងកាបូបមានឯកសារបាត់បានអញ្ចឹងត្រូវធ្វើឲ្យកបោបគេបាត់កុំឲ្យគេដឹងថាឯកសារបាត់ទេលទ្ធផលគ្មានបញ្ហាមិនចាំបាច់មកពេលទៀតទេមែនទេត្រូវហើយមិនបាច់មកទៀតទេអរគុណច្រើនបាទមិននេះដុកទើមើលលទ្ធផលឲ្យមានបញ្ហាទេដូចខៅរួចអាចទៅផ្ទះវិញបានហើយរួចហើយសង្ស៊ីវយើងមានរឿងត្រូវសួរអ្នកនាងម្ដាមម្ដាមចង់សួរមែនទេមែននេះពួកលោកគ្រូថ្នាក់ចរាចរណ៍នៃវិថីហ្វឹងលេងមែនទេប៉ូលីសមកដល់ហាញ់តាសាកសួររួចអស់ហើយរបស់អ្នកនាងមែនទេមិនអីទេរលាកបំពង់កបន្តិចបន្តួចត្រូវហើយមើលឲ្យបានច្បាស់អ្នកនាងចាំរបស់ខ្លួនឯងមិនបានទេហីយ៉ាម៉េចមិនស្រួលខ្លួនទេក្នុងនេះថប់ថប់ខ្ញុំវិលមុំបានខ្ញុំទៅចាំនៅបន្ទប់ធំលោកអានឹងជិះកបខ្ញុំទេមែនមិនជឿសាបាក់មើលទៅអូតៃឈិនខ្វាន់លោកនៅទីនេះល្អហើយអេម្ដាមក៏នៅដែរពាក់ព័ន្ធនឹងរឿងគ្រោះថ្នាក់ចរាចរណ៍មានសំណួរចង់សួរលោកបន្ថែមសុំទោសពេលនេះខ្ញុំមិនចង់តបទេនៅក្នុងកថាខ្ញុំមានឯកសារមេធាវី2ច្បាប់សិភើអង់គ្លេសមួយក្បាលនិងឯកសារផ្ញើមកពីក្រៅប្រទេសសុំទូផងចឹងរបស់ខ្ញុំមួយនេះទេអរគុណនៅក្នុងនេះថប់ថប់ខ្ញុំចង់ចេញទៅក្រៅអធិការម្ដាមបើចង់បានអ្វីបន្ថែមនោះខ្ញុំជាមួយគុនក្ដីខ្ញុំរីករាយនឹងទៅអង្គភាពតែពេលនេះសុំទៅផ្ទះសិនអញ្ជើញThank you.
ខ្ញុំដឹងថានាងចង់ប្រាប់ថាកុំក្រែងចិត្តអីទុកដូចផ្ទះខ្លួនឯងចុះត្រូវទីចង់ដឹងណាលោកញញឹមអីដល់ថ្នាក់នេះមកពីខ្ញុំសប្បាយចិត្តពេកនឹងណាដែលរកឃើញប្រស្នាឆ្ងល់ក្នុងចិត្តពេលនេះបកស្រាយចងល់បានហើយមិនបាច់សួរទេឯកសារក្រៃប្រទេសនៅក្នុងកាតាបថៃឈៀងខ្វាន់លោកជាអ្នកដាក់ចូលទៅមែនទីអេសួរមិនត្រូវសំនួរទេនាងត្រូវសួរថាហេតុអីឯកសារនៅជាមួយលោកសួរទៅចុះហេតុអីឯកសារមកនៅជាមួយនឹងលោកល្អនេះជាសំណាងល្អមែនតើនាងដឹងឬអត់ពេលតៃឈិងខ្វាន់បើកឡានបុកខ្ញុំក៏នៅដែរពេលនេះដឹងហើយអូយខ្ញុំជួយចិត្តនាងមែនតើធ្វើការធ្លោយហើយនៅមានសតិល្អទៀតតាមពិតទៅពេលហ្នឹងខ្ញុំធ្វើការរួចកំពុងតែបើកឡានទៅតែពេលបើកឡានទៅខ្ញុំឆ្លងកាត់កន្លែងកើតហេតុឃើញសឹងសៀវនៅត្រង់ហ្នឹងគេធ្វើដូចជាកំពុងរស់របស់អ្វីម្យ៉ាងរួចហើយខ្ញុំក៏ទៅវិញតែខ្ញុំគិតទៅគិតឃើញថាខុសប្រក្រតីទើបត្រឡប់មកកន្លែងកើតហេតុឃើញមនុស្សមកក្រុមនៅកន្លែងហ្នឹងហើយសឹងសៀវធ្វើមុខភ្ញាក់ផ្អើលមិនដឹងរកអីទេមនុស្សមកក្រុមហ្នឹងជាគ្នានាងអារម្មណ៍ខ្ញុំប្រាប់ថារបស់ដែលពួកនាងជាមួយនឹងសឹងសៀវរនោះជារបស់តែមួយឃើញពួកនាងរដូចជាសប្បាយចិត្តណាស់ទើបខ្ញុំទៅជួយរដែរតាមពិតខ្ញុំមិនដឹងថារបស់អីទេតែខ្ញុំចិត្តតែធ្វើរទៅចូលចិត្តឈឺឆ្អែរឿងគេខ្ញុំចូលចិត្តឈឺឆ្អែរឿងគេខ្ញុំមិនខ្វល់ទេថានឹងគិតថាខ្ញុំមុនចូលចិត្តសង្សៀវតែអ្វីដែលខ្ញុំធ្វើគ្រាន់តែបារម្ភកូនស្រីវ័យសិនមិនដូចអ្នកមីងដែលនិយាយថាឈប់ពាក់ព័ន្ធជាមួយនឹងក្មួយស្រីនោះទេពីអ្នកធ្វើខុសពេលតែកន្លែងតែមួយនាំគ្នារកអីខ្ញុំត្រូវបង្ហាញការបារម្ភខ្លះខ្ញុំដឹងថាពួកនាងបារម្ភពីរបស់ដែលបានត្រូវទីក្រោយមកខ្ញុំឃើញក្រុមនាងទៅមន្ទីរពេទ្យដោយសារតែខ្ញុំសង្ស័យពួកនាងទើបតាមទៅមើលថានាំគ្នាធ្វើអីតែគាត់ជួនទៅដល់មុខមន្ទីរពេទ្យក៏ជួបនឹងមនុស្សចិត្តដាច់នឹងថាម្នាក់នោះជាណានាទីទៅចាំនៅអង្គភាពចុះគឺអាហាងក្រុមនាងមិនអត់ទេទៅចាំនៅផ្លូវចិត្តចុះខ្ញុំឃើញអាហាងធ្វើមុខមុំហើយកាន់កតាបដូចគ្នា 90% ខ្ញុំក៏ស្មានដឹងមេប្រជ័តណាកោគុណហើយលោកពូបើនាងមិនផ្ទះដៃហើយប្រាប់ថាអរគុណក៏ខ្ញុំទទួលដែរខ្ញុំមិនយល់សម្ដីលោកទីនិយាយប៉ុណ្ណឹងហើយនៅតែមិនយល់ទៀតណាអញ្ចឹងខ្ញុំនឹងនិយាយឲ្យអស់សេចក្តីតែម្ដងចុះពេលតែជីងខ្វាន់បើកតាបឯកសារពេលនឹងមើលភ្នែករបស់សឹងសៀវបញ្ជាក់ថាសឹងសៀវមិនត្រឹមតែជាក្មួយស្រីនាងទេប៉ុន្តែថែមទាំងជាភ្នាក់ងារសម្ងាត់ក្នុងកតាបខ្ញុំមានឯកសារមេធាវីពីរច្បាប់សិភើអង់គ្លេសមួយក្បាលនិងឯកសារផ្ញើមកពីក្រៅប្រទេសអ
ចិត្តនានាកាសខ្ពស់មែនដែលលោកនិយាយបាញ់មិញនេះខ្ញុំនឹងមិនតបមិនតបក៏បានតែពេលនេះសិតក្នុងការនិយាយនៅជាមួយខ្ញុំខ្សែលើគ្រូបឋមក៏ជួយចិត្តសរសើរខ្ញុំចឹងដែរហើយនេះលោកចង់យ៉ាងម៉េចងាយស្រួលណាស់នាងធ្វើតែម្យ៉ាងគត់ហើយរឿងនេះយ៉ាងណាក៏មិនធ្វើឲ្យនាងខាត់ដើមដែរមិនធ្វើខ្ញុំខាត់ដើមតែលោកនឹងបានកំរៃមិនប្រកបទេគឺថ្ងៃស្អែកលោកហៃធីងនឹងនិយាយជាមួយនាងស្នងការលើបើនាងមិនចង់ឲ្យឋានៈភ្នាក់ងារសម្ងាត់បែកការនាងត្រូវចាំទុកទោះជាស្នងការសួរអ្វីក៏ដោយចម្លើយរបស់នាងមានតែមួយគត់នោះគឺ No ងាយស្រួលណាស់难静与情感的竞赛，这种感觉为何障碍？痛但觉得。